ទសនាគជនជាទីមេត្រីសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានៅព្រឹកថ្ងៃទី24ខែមេសាឆ្នាំ2020បានថ្លែងសារតាមរយៈ Facebook ផ្លូវការរបស់សម្ដេចអគ្គមេធាវីមន្តជិនដែលតែងតែយកចិត្តទុកដាក់ជួយដល់កម្ពុជាគ្រប់កលក្ខិតិជាពិសេសក្នុងពេលដែលកម្ពុជាកំពុងប្រយុទ្ធប្រឆាំងនឹងជំងឺរាតត្បាតសកល COVID-19 សម្ដេចឌីជោហ៊ុនសែនរដ្ឋមន្ត្រីនៃកម្ពុជានៅព្រឹកថ្ងៃទី24ខែមេសាឆ្នាំ2020បានបង្ហាសាអគុណដល់រដ្ឋាភិបាលចិនដែលតែងតេជួយដល់កម្ពុជាគ្រប់កលក្ខទេសៈទាំងអស់ពិសេសនៅពេលកម្ពុជាកំពុងតែប្រយុទ្ធប្រឆាំងនឹងជំងឺ Covid-19 តាមថ្លែងអំណរគុណតាមរយៈ Facebook ផ្លូវការរបស់សម្ដេចឌីជោហ៊ុនសែននេះធ្វើឡើងបន្ទាប់ពីនៅព្រឹកថ្ងៃទី25ខែមេសាឆ្នាំ2020ក្រសួងការពារជាតិកម្ពុជាទទួលបានសម្ភារៈពេទ្យសម្រាប់ទប់ស្កាត់ពីរោគ Covid-19 ដែលជាចំណួយរបស់ សុងការពីចិត្តរបស់ប្រទេសចិនចំនួន11មុខទម្ងន់ប្រមាណ16តោនតម្លៃប្រមាណ1លានដុល្លារនៅអាកាសយានដ្ឋានអន្តរជាតិភ្នំពេញសម្តេចឌីជូហ៊ុនសែនបានសរសេរក្នុង Facebook ផ្លូវការរបស់សម្ដេចយ៉ាងដូចនេះថាអគន់មិត្តចិនជាអាណាចក្រចិនជ ikal មិត្តចិនតាំងតេយកចិត្តទុកដាក់ជួយកម្ពុជាគ្រប់កលៈទេសៈជាពិសេសក្នុងពេលដែលកម្ពុជាកំពុងប្រយុទ្ធប្រឆាំងនឹងជំងឺឆ្លង COVID-19 ក្រៅអំពីជំនួយអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធដែលមិត្តចិនបានជួយកម្ពុជាកន្លងមកនៅពេលនេះគឺ មិត្តចិនបានបញ្ជូនក្រុមវិទ្យាសាស្ត្ររួមទាំងជំនួយឆ្នាំ8សម្ភារៈនិងអបគកប្រដាប់ប្រដាប្រើប្រាស់ជាច្រើនសម្រាប់ប្រយុទ្ធប្រឆាំងទប់ស្កាត់ជំងឺឆ្លងកូវីដ -19 កម្ពុជាសូមអរគុណមិត្តចិននិងសូមជំរំមិត្តភាពនៃប្រទេសទាំងពីរកាន់តែល្អរឹងមាំដោយដេចថៃ